ដៅកូកលោកអ៊ុនសុភ័ណ្ឌបដិសេតផាំងផាំងគ្មានជំពះលុយជូនបរទេសណាទេពេលនេះកំពុងតែរោគមុខថែមទៀតបងប្អូនជីវទីគោរពរាប់អានលោកអ៊ុនសុភ័ណ្ឌនៅពេលថ្មីថ្មីនេះបានបញ្ជាក់ផាំងផាំងទៅវិញហើយក្រៅពេលដែលមានជូនបរទេសម្នាក់បានបង្ហើលលឿបណ្ដាញតំណាក់តំណងសង្គមថាលោកអ៊ុនសុភ័ណ្ឌជំពះលុយគាត់ហើយមិនឃើញចេញមកដល់ស្រ័យគាត់ដែលធ្វើឲ្យគាត់មានការខឹងសំភាយយ៉ាងខ្លាំង ឥឡូវនេះលោកអ៊ិនសុផុនដែលជាថការផលិតកម្មមហាហងហើយមិនត្រឹមតែបណយលោកក៏ជាស្ថាបនិករបរ Miss Grand Cambodia ផងដែរឥឡូវនេះពែព័ន្ធជាមួយនឹងលោកអ៊ិនសុផុនលោកចាញ់មកបកស្រ াই ម្ដងមួយហើយដូចក្នុងកម្មអាយប្រចាំរបស់យើងរងចាំជួយសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទាន ទំៃទំៃនៃមហាជនជាច្រើនអ្នកនិយមតាមដានបណ្ដាញសង្គម Facebook បានមានការផ្ញើផ្អល់ជាខ្លាំងបន្ទាប់ពីឃើញកញ្ញាអ្នកនយជនបរតេម្នាក់បងហោសាជាមួយនឹងរូបភាពចេញមកពីការឆាតជាផុសតាំងគឺតាលួយលោកអិនសុផុនដែលគេស្គាល់ថាជាស្ថាបនិក Miss Grand Cambodia បើយងតទៅតាមជនបរតេបងហោសាតាលួយនោះពីលោកអិនសុផុនដែលកញ្ញានេះគឺបានបញ្ជាក់ថា លោកអ tàm... ៊ិនសុផុនចំពាក់លុយគាត់រហូតដល់ប្រមាណជា2400ដុល្លារអមេរិកដោយបានសន្យា4ខែហើយមិនឃើញសងតាមការកំណត់នោះទេម្ចាស់គណៈនៃខាងលើដដែលក៏លោកបានបញ្ជាក់ថែមទៀតថាដោយសារតែខ្លួននឹងគឺមានបញ្ហាផ្ទាល់ច្រើនទៅតាមចិត្តក្រុមហ៊ុនសាទិលុយបែបនេះយ៉ាងណាបន្តពីផ្ទុយព័ត៌មាននេះឡើងស្រាប់តែគេឃើញលោកអ៊ិនសុផុន បានចេញមកឆ្លើយតបយ៉ាងក្តៅកគប់វិញនៅលើបណ្ដាញដំណាក់ទំនងសង្គមបែបនេះថាដោយលោកអ៊ិនសុផុនបានបញ្ជាក់ច្បាស់ច្បាស់ថាខ្ញុំសូមប្រកាសថាជនបរទេសម្នាក់នេះចោទចិតមកក្រុមការងាររបស់ខ្ញុំហើយសូមបញ្ជាក់ថាវាគឺជាជនបរទេសម្នាក់ដែលបានបោកប្រាស់សេចក្តីទុកចិត្តរបស់ក្រុមការងារហើយក៏គ្មានអាយុពាក់ព័ន្ធជាមួយនឹងលុយកាក់ដែរ យើងបានហៅជូននោះមកជួបនៅប៉ូលីសដែរតែវាមិនចូលមកជួបទេបើជួបជូនបរទេសនេះកន្លែងណាសូមជួយផ្ដល់ព័ត៌មានតាមរយៈ Telegram 01223ដើម114ដែលកំពុងតែរកមុខនេះបើយងទៅតាមការបញ្ជាក់របស់លោកអិនសុផុនពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរ គឺបងប្អូនប្រកាសជាបានជ្រាបហើយចំពោះលោកអិនសុផុននៅពេលកន្លងតើគឺលឺសួរតែរឿងបញ្ហាលួយនេះជាបន្តបន្តដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា